រាល់ថ្ងៃចាប់រះហេតុអ្វីយើងនៅតែជំនះបន្តធ្វើវាជារៀងរាល់ថ្ងៃឈ្មោះជាអ្នកស្នងត្រូវថែគេដំណើរថែដួងព្រលឹងដូនតាដែលខំរក្សាមកឲ្យយើងរហូតដល់សប្តាហ៍នេះហើយនឹងបន្តមិនប្រែប្រួលទោះត្រូវលំបាកយើងនៅតែពុះពៀរទោះមានឧបសគ្គតែឆន្ទៈយើងមិនដែលរួញរាដូចជាគ្មានអ្វីដែលអ្នកមិនធ្លាប់ជួបនោះទេអ្នកឆ្លងកាត់បញ្ហាការលំបាកការឈឺចាប់តើអ្នកគិតថាអ្នកនឹងត្រូវបោះបង់វានៅពេលនេះមុនអ្នកបោះបង់អ្នកត្រូវសួរខ្លួនឯងពីមូលហេតុដែលអ្នកចាប់ផ្ដើមធ្វើវារហូតមកដល់កន្លែងនេះវេលានេះទោះបីហត់ឬលំបាកយ៉ាងណាក្ដីអ្នកត្រូវសួរខ្លួនឯងថាតើអ្នកអាចបោះបង់គេដំណើរកើតដែរឬទេអ្វីដែលអ្នកត្រូវធ្វើគឺដាស់តឿនខ្លួនឯងថានេះជាគេដំណើរដូនតាគ្រួសារជាគេដំណើររបស់ខ្ញុំខ្ញុំនឹងរក្សាគេដំណើរនេះឲ្យបានគង់វង្សត្រូវចាំថាឧបសគ្គគ្រាន់តែជាក្រិតវាស់ទុំភាពក្លាហានរបស់អ្នកតែប៉ុណ្ណោះបញ្ហាគ្រាន់តែអាចបង្អាក់ដំណើរឆ្ពោះទៅគោលដៅប៉ុន្តែมันអាចបញ្ឈប់ឆន្ទៈជាអ្នកស្នងរបស់អ្នកនោះទេរាល់ពេលដួលត្រូវចាំថាបរាជ័យជាមេរៀនតែបោះបង់មិនមែនជាជម្រើសសម្រាប់យើងលទ្ធផលបញ្ជាក់ពីការប្រឹងប្រែងវាបង្ហាញពីមោទនភាពវាបញ្ជាក់ពីការរសាបានខ្ជាប់ខ្ជួននៃទំនៀមទម្លាប់ដូនតាហើយអ្វីដែលយើងត្រូវធ្វើបន្ទាប់គឺថែគេដំណើរពីនេះដើម្បីមនុស្សចំនួនក្រោយជាអ្នកស្នងបន្តដើម្បីរក្សាអត្តសញ្ញាណដូនតាគ្រួសារវង្សត្រកូលយើងជីធម្មជាតិជប៉ុនសញ្ញាផែនដីថែគុណភាពដីថែគេដំណើរខ្មែរ